បាទអញ្ញាគ្រូព្រះសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយសូមលើកនៅអត្ថបទបាទព័ត៌មានមួយបាទតាក់ទងនឹងតារាលោកលេដ៏ស្រស់ស្អាតម្នាក់បាទលោកប្រិយាក្រោយពីឡើងលះប្តីឥឡូវនេះបង្ហាញនៅបាទសង្សារថ្មីគួរឲ្យបាទស្រស់ស្អាតមែនតើបាទអញ្ចឹងប្រិយមិត្តចង់ដឹងថាបាទសង្សារថ្មីលោកប្រិយាបាទមុខមាត់យ៉ាងណាសូមទស្សនាវីដេអូដូចតទៅបាទហើយនោះតារា Facebook គាត់តាមរយៈការไลฟ์วิดีโอក្នុងបណ្ដាញសង្គមFacebook គាត់ដូចជាបណ្ដាញសង្គមបីកូនឡាយផងដែរដោយឡែកថ្មីៗនេះអ្នកនាងលើកប្រយ៉ារួមជាមួយនឹងស្វាមីរបស់នាងបន្ទាប់ពីអ្នកទាំងពីរបាទទើបតែទទួលបានចំណងដៃកូនស្រីមួយដ៏ស្រស់ស្អាតម្នាក់តែបែរជាពេលនេះអ្នកទាំងពីរបានប្រកាសឡើងលះចែកផ្លូវគ្នាទៅវិញ ធ្វើឲ្យមហាជននៅក្នុងបណ្ដាញសង្គមFacebook មានការចាប់អារម្មណ៍ជាខ្លាំងចំពោះរឿងរ៉ាវជីវិតឯកជនរបស់គាត់យ៉ាងណាមិញនៅខណៈពេលមុននេះបន្តិចមហាជនក្នុងបណ្ដាញសង្គមFacebook មានការចាប់អារម្មណ៍ជាខ្លាំងនៅថ្ងៃទី24ខែមេសាឆ្នាំ2020ក្រោយអ្នកនាងលើកប្រយ៉ាបានបង្ហោះរូបបាទថតផ្អែមល្ហែមជាច្រើនសន្លឹកជាមួយនឹងបរិមាណអ្នកដែលហាក់បីដូចជាគូស្នេហ៍ថ្មីថ្មោងបាទយ៉ាងដូចនេះ ប៉ុន្តែមិនទាន់មានការបញ្ជាក់ច្បាស់លាស់ពីសំណាក់អ្នកនាងលើកប្រយ៉ាថាបុរសបងបាទបុរសសង្ហារូបនេះមានតំណាក់តំណងអ្វីឲ្យប៉ិតប្រកាសជាមួយនឹងអ្នកនាងនៅឡើយនោះទេតើឡែកអ្នកលូតលេដល់លបីរូបនេះក៏បានភ្ជាប់សារដល់មានអត្តន័យមួយគ្នាថាមកពីអូនដើរលេងបាទបងអីហាហាបាទនេះគឺតាក់ទងនឹងអ្នកនាងលើកប្រយ៉ាធ្វើឲ្យប្រិមិត្តបាទមានចម្ងល់ឆ្ងល់ថា តើជាសង្សារថ្មីឬក៏ជាគូស្នេហ៍ថ្មីនោះបាទប៉ិតជាបាទស្អាតមែនតើបាទអញ្ចឹងប្រិមិត្តតាមដានទាំងអស់គ្នាទៀតមើលថាតើបាទបុរសទាំងបាទបុរសម្នាក់ហ្នឹងជាសង្សារឬក៏